សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះវិលមកជួបគ្នាវិញតាមរយៈបាទទ្រឹស្តីស៊ីនេទិកនៃឧស្ម័នបរិសុទ្ធបន្តពីភាគ1និងភាគ2បាទបងប្អូនបានដឹងរួចមកហើយពីភាគទូទៅនៃឧស្ម័នដែលស្គាល់ពីអាតូមពីម៉ូលេគុលបាទចេះរមាក់ម៉ាក់ម៉ូលម៉ាក់ឧស្ម័នអីរួចអស់ហើយបាទថ្ងៃនេះខ្ញុំនឹងលើកយកទ្រឹស្តីស៊ីនេទិកនៃឧស្ម័នបរិសុទ្ធយកមកពង្រៀនបន្តទៅទៀតបាទនឹកឃើញដល់ទ្រឹស្តីស៊ីនេទិកនេះខ្ញុំបាននឹកឃើញដល់អ្នកម្ដាយយឹមសំអាតដែលអ្នកគ្រូគាត់ជាសាស្ត្រាចារ្យនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញដែលបានបង្រៀនខ្ញុំបាទដែរបាទឥឡូវអ្នកគ្រូគាត់មានជំងឺទឹកនោមផ្អែមខ្ញុំក៏សូមបួងសួងដល់ទូស័ក្តិសិទ្ធិនៅក្នុងខេត្តសៀមរាបទាំងអស់បាទនឹងទូទាំងរាជាណាចក្រកម្ពុជាសូមជួយបាទឲ្យអ្នកគ្រូមានសុខភាពល្អមានអាយុយឺនយូរតទៅឥឡូវខ្ញុំងាកមកទ្រឹស្តីស៊ីនេទិកនៃឧស្ម័នបរិសុទ្ធបាទបាទជាដំបូងបងប្អូនត្រូវស្គាល់ឧស្ម័នបរិសុទ្ធជាមុនសិនដូចម្ដេចដែលថាឧស្ម័នបរិសុទ្ធបាទឧស្ម័នបរិសុទ្ធគ្រាន់តែជាការកំណត់យកទេគេសម្ដៅទៅលើឧស្ម័នទាំងឡាយណាដែលភាពអត្តរបស់វាមិនមានអំពើលើគ្នាប៉ុន្តែវាមានការតង្កិចបាទហើយគេកំណត់យកការតង្កិចនេះគឺជាតង្កិចផ្ទៀងបាទអញ្ចឹងថ្ងៃនេះយើងនឹងលើកយកទ្រឹស្តីស៊ីនេទិកនៃឧស្ម័នបរិសុទ្ធនឹងឯងយកមកនិយាយបាទទ្រឹស្តីស៊ីនេទិកនេះគឺត្រូវបានកំណត់ឡើងដោយយោងទៅលើការសង្កេតនៅពិសោធន៍អញ្ចឹងយើងឃើញថាភាគល្អិតនីមួយនីមួយទូចណាស់បាទវាកើតពីអាតូមឬក៏សម្ព័ន្ធអាតូម2ដែលកើតជាម៉ូលេគុលជាដើមអញ្ចឹងធម្មតាបាទអាតូមបាទអ៊ីដ្រូសែនអង្គជាតិរបស់វាមានត្រឹមតែបាទមួយអង្ស្ត្រុងទេបាទគឺស្មើដល់ស្វ័យគុណនឹងដល់10ម៉ែត្រគឺទូកមែនតើបាទអញ្ចឹងហើយបើសិនជាវាធ្វើចលនាគឺយើងមិនអាចមើលឃើញទេបាទយើងមិនអាចមើលឃើញទេអញ្ចឹងកប់ចិត្តរបស់វាទូកណាស់បើធៀបនឹងចម្ងាយពីមួយទៅមួយដែលយើងហៅថាលំហអន្តរមួយពីរអញ្ចឹងទ្រឹស្តីស៊ីនេទិកចំណុចទី1បាទគេចែកថាភាគល្អិតនីមួយនីមួយអាចចាត់ទុកជាចំណុចបាទគេថាអត់សម្ដៅទៅលើរាងទៅលើរូបវាយ៉ាងណាទេបាទពីព្រោះការចលនាតកតងនឹងរាងដែរអញ្ចឹងភាគល្អិតទាំងអស់ចាត់ទុកជាចំណុចបាទពីព្រោះតែវាមានដល់តូចរបស់វាធៀបនឹងលំហអន្តរម៉ូលេគុលហើយបើសិនជាយើងផលិតមើលឧស្ម័នទាំងអស់នៅជុំវិញខ្លួនយើងយើងដកទាំងហើមយើងអង្គុយនៅស្ងៀមឃើញថាទាំងហើមរបស់យើងអត់ចេះដាច់ទាំងហើមទេដាច់ទាំងហើមស្លាប់ហ៎បាទអញ្ចឹងឃើញថាភាគល្អិតនោះរត់មកជំនួសឥតឈប់ឥតឈរបាទអុកស៊ីហ្សែនអ៊ីដ្រូសែនយើងដកទៅហើមនឹងមិនដឹងចូលអីខ្លះទេប៉ុន្តែយើងត្រូវការតែអុកស៊ីហ្សែនទេអញ្ចឹងយើងឃើញថាទាល់តែវាគ្មានសម្ដាប់ធ្នាប់បាទវាមានចលនាឥតឈប់ឈរបានវាអាចមកជំនួសអាចារ្យដែលយើងដកទៅហើមចូលបានបាទហើយមួយទៀតដូចជាបាទសត្វអីស្លាប់បាទនៅក្រៅតុកក្រៅទូកលុកកលៀនស្រាប់តែស្អុយមកយើងបើសិនវិចលនាដោយមានសម្ដាប់ធ្នាប់ត្រង់បាទត្រឹមត្រូវតាមជួរតាមអីគឺយើងមិនស្អុយទេព្រោះវាបាំងបាទបាំងនឹងជាងបាំងនឹងតុកអញ្ចឹងប៉ុន្តែគ្រាន់តែកដោងប់យើងស្អុយភ្លាមបាទវាចលនាញៀញញាញញៀញញាញមកដល់ច្រមុះយើងធ្វើយើងចាប់ដើមស្អុយបាទហើយចំណែកល្បឿនថេរបាទល្បឿនថេរគឺយើងដឹងហើយភាគល្អិតគឺមានចំនួនច្រើនបាទតែយើងគិតជាម៉ូលជាម៉ូលនោះគឺច្រើនណាស់បាទដូច្នេះបើសិនជាល្បឿនខុសគ្នាទាំងអស់គឺយើងមិនអាចសិក្សាការទេអញ្ចឹងយើងត្រូវកំណត់ថាល្បឿនវាថេរហើយច្បាប់គ្រឹះដែលយើងយកមកប្រើគឺច្បាប់ញូតនបាទអញ្ចឹងចំណុចនេះគឺថាគេចែកថាភាគល្អិតទាំងអស់ធ្វើចលនាឥតឈប់ឈរគ្មានសណ្ដាប់ធ្នាប់ប៉ុន្តែមានល្បឿនថេរហើយនឹងអាចប្រើច្បាប់ញូតនបានគ្រប់ពេលអញ្ចឹងមួយទៀតបើយើងគិតច្បាប់ទំនាយសកលយើងឃើញថាបើម៉ាស់2នៅក្បែរគ្នាវានឹងទាញគ្នាចូលបាទអញ្ចឹងភាគល្អិតដែលកំពុងតែចលនានេះវាក៏ទាញគ្នាចូលដែរប៉ុន្តែបើយើងគិតទំនាយចូលអញ្ចឹងទៅទៀតបាទគឺយើងមិនអាចគិតចេញទេបាទឬគិតលែងចេញហើយបាទទីងគ្នាចូលទៅអស់អញ្ចឹងវារញ៉េរញ៉ៃខ្លាំងមែនតើអញ្ចឹងសម្រាប់ការសិក្សានេះស្មានបាទគេចាត់ទុកថាភាគល្អិតទាំងអស់បាទដែលធ្វើចលនាហ្នឹងគឺមិនមានអំពើលើគ្នាទេលើកលែងតែពេលទង្គិចបាទ
អញ្ចឹងដោយសារចំណុចបាទទី2នេះគេថាបាទចាត់ទុកថាលឿនទេបើសិនជាតង្កិចវាមានតង្កិចស្ទុះនិងតង្កិចខ្ទៀងតង្កិចស្ទុះវាធ្វើឲ្យលឿនហ្នឹងប្រែប្រួលបាទឬក៏យើងហៅថាធម្មពលស៊ីណេទិកហ្នឹងផ្លាស់ប្ដូរតង្កិចខ្ទៀងគឺជាតង្កិចដែលមានលឿនទេបាទគេថាធម្មពលស៊ីណេទិកมันប្រែប្រួលអញ្ចឹងបាទយើងត្រូវកំណត់មួយទៀតតើបើលឿនទេឬឥឡូវគឺតង្កិចរាល់ទៅតង្កិចបាទគឺជាតង្កិចខ្ទៀងបាទហើយមួយទៀតគឺស្មានស្អីដែលយើងមិនអាចប្រកែកបានហើយឃើញគ្រប់គ្នានោះគឺធម្មពលស៊ីណេទិករបស់វាយើងឃើញថាសាច់ឆ្អិនដូចគ្នាសាច់មួយក្តៅសាច់មួយត្រជាក់បាទគឺអាសាច់ក្តៅនេះឈ្ងុយបានឆ្ងាញ់ជាងបាទជាងសាច់ត្រជាក់ពីព្រោះអីពីព្រោះកាលណាសីតុណ្ហភាពវាបាទពោះធ្វើឲ្យធាតុល្អិតរបស់វាមានចលនាកាន់តែលឿនទៅតាមនឹងដែរបាទអញ្ចឹងហើយចំណុចចុងក្រោយនេះគឺថាធម្មពលស៊ីណេទិកបាទសមមាត្រនិងសីតុណ្ហភាពសរុបសេចក្តីមកឧស្ម័នបរិសុទ្ធគឺជាឧស្ម័នដែលគ្រប់តាមទ្រឹស្ដីស៊ីណេទិកខាងលើនេះបាទឥឡូវយើងនៅស្ថានភាពវិញបាទសូមបងប្អូនតាមដានមើលទាំងអស់គ្នាបាទទ្រឹស្ដីស៊ីណេទិកនៃឧស្ម័នបរិសុទ្ធចំណុចទី1គេអាចចាត់ទុកម៉ូលេគុលនីមួយនីមួយជាចំណុចរូបធាតុព្រោះតែវិមាត្រម៉ូលេគុលនីមួយនីមួយតូចធៀបនឹងលំហអន្តរៈម៉ូលេគុលចំណុចទី2ម៉ូលេគុលទាំងអស់ធ្វើចលនាឥតឈប់ឈរនិងគ្មានសណ្ដាប់ធ្នាប់គេសន្មតថាម៉ូលេគុលនីមួយនីមួយមានល្បឿនថេរជានិច្ចនិងអាចអនុវត្តច្បាប់ញូតនបានគ្រប់ពេលចំណុចទី3ម៉ូលេគុលឧស្ម័ននីមួយនីមួយมันមានអំពើលើគ្នាទេលើកលែងតែក្នុងខណៈពេលទង្គិចគ្នាចំណុចទី4គ្រប់ការទង្គិចរបស់ម៉ូលេគុលគឺជាទង្គិចខ្ទៀងចំណុចទី5ធម្មពលស៊ីណេទិកមធ្យមនៃម៉ូលេគុលសមមាត្រនិងសីតុណ្ហភាពជាចុងក្រោយសូមអរគុណនៅការយកចិត្តទុកដាក់បាទទស្សនារបស់បងប្អូនតាំងពីដើមបាទរហូតដល់ចប់ហើយតាមដានតាមពីភាគ1ភាគ2រហូតមកបាទហើយកុំភ្លេចចុច Like Subscribe ហើយនឹងជួយ Share និងកុំភ្លេចចុចរូបបណ្ដឹងដើម្បីទទួលវីដេអូថ្មីៗពីខ្ញុំបន្តទៅទៀតបាទសូមអរគុណ